ព័ត៌មានបាទគឺតើតើតំណកណៃស្ពីនអូតាំងលូដែលស្ថិតនៅជាប់នៅក្បែរនឹងបន្ទាត់ព្រំដែនកម្ពុជាវៀតណាមហ្នឹងបានបាក់សពហើយក្រោយពីទឹកស្រកទៅវិញអរិយាពេលប្រហែលខែមកនេះបាទបាទសូមអញ្ជើញថាតាហេតុផលរបៀបម៉េចបានជាបាក់ស្រុតអញ្ចឹងហើយតើវិធីនៃការរបស់អាជ្ញាធរគាត់នឹងធ្វើបែបណាបាទស្ពានអូតាំងលូនេះមានប្រវែងប្រមាណជា70ម៉ែត្របាទនឹងត្រូវបានបាក់ស្រុតប្រមាណជា2ខែមកហើយបាទហើយត្រូវទីតាំងខាងលើនេះកាលដែលត្រូវទឹកជំនន់នោះត្រូវបានទឹកហូរចុះមកខ្លាំងបណ្ដាលឲ្យដីខាងក្រោមគ្រឹះស្ពាននោះបានហូរត្រូវគួចទៅតាមទឹកអស់នៅសល់តែគឺស្ពីតមកឯនៅពេលដែលមានដំណើរធ្វើដំណើរឆ្លងកាត់យូរយូរទៅបានធ្វើឲ្យស្ពីតនេះសោកហើយបាក់អស់ប្រកណាលតែម្ដងបាទហើយជាង2ខែមកហើយនៅមិនទាន់មានការជួសជុលនៅឡើយទេជាហេតុធ្វើឲ្យប្រជាពលរដ្ឋមានការត្អូញត្អែរថាពិបាកក្នុងការធ្វើដំណើរដឹកកសិផលពិសេសត្រូវយកទៅលូនសម្រាប់ព្រំដែនបាទហើយក៏មកចាក់ផងដែរថាស្ពាននេះបើតាមការអះអាងរបស់ខាងលោកតូចទីថាប្រធានមន្ត្រីអភិវឌ្ឍន៍ជនបទនោះលោកបានឲ្យដឹងថាស្ពាននេះកំពុងតែតាមគម្រោងនឹងមានការជួសជុលឡើងវិញហើយប៉ុន្តែគាត់ទាន់ថាការជួសជុលមានលក្ខណៈជាបណ្ដាគឺជួសជុលពីខាងមុខមកមិនទាន់ដល់ស្ពាននេះបាទហើយក៏សូមបញ្ជាក់ផងដែរថាក្រៅពីការបាក់ស្ពាននេះផងដែរគឺសូមបញ្ជាក់មានផ្លូវដែលធ្វើតាមបណ្ដោយជាមួយនឹងស្ពាននេះបាទគឺមានប្រវែងចាប់ពីចំណុចផ្លូវកែងសូរិយារហូតដល់ចំណុចព្រំដែនកាស្កូដែលស្ថិតក្នុងខុំប៉ាសទៅនោះមានប្រវែងជាជាង20គីឡូម៉ែត្រនោះស្ដែងជាប្រភេទផ្លូវក្រាស្ដាច់ភ្នំបាទគេឃើញថាតាមមន្ត្រីជំនាញទីវត្តជនបានលោកបានឲ្យដឹងថាដោយក្រាស្ដាច់ភ្នំនេះគឺស្ដាច់ភ្នំដែលគេចាក់កម្រៃខាងលើគឺតាមស្តង់ដារនេះគឺវត្តទឹកកលាស់តែរូបភាពដែលយើងឃើញនេះស្តង់ស្ដាច់ភ្នំដែលគេចាក់នេះគឺមិនបើមួយទឹកទេបាទតែបង្ហាញថាការចាក់ភ្នំនេះគឺមានការលួចបន្លំស៊ីអាកម្រាស់ខ្សាច់ភ្នំនេះជាហេតុធ្វើឲ្យដល់ពេលដែលផ្លូវនេះគុណភាពផ្លូវនេះគឺវាអត់មានគុណភាពបាក់សោឲ្យទឹកហូរមកល្មមល្មមបាក់ខូចទៅអត់លុយហើយចេះថាមកប្រវែងជាង20គីឡូនេះគឺមកពេលដល់ទឹកចំនួនហូរមកគុកខា2គីឡូទៅនេះគឺមានការបាក់ដល់ដាច់ផ្លូវនេះអស់ប្រមាណជា4ទៅ5កន្លែងបាទដោយសារតែផ្លូវនេះវាអត់មានអ្វីទប់ទឹកដែលហូរខ្លាំងបានហើយជាពិសេសនេះគឺគុណភាពផ្លូវក៏វាខ្សោយទៀតដូច្នេះហើយប្រជាពលរដ្ឋក៏មានការសំណូមពរសូមធ្វើយ៉ាងណាឲ្យខាងមន្ត្រីទទួលអភិវឌ្ឍជនបទដែលជាម្ចាស់ផ្លូវហើយបានប្រគល់ទៅឲ្យខាងកងវិស្វកម្មជាអ្នកធ្វើយ៉ាងណាក៏ឲ្យគាត់ធ្វើការសាងសង់ឲ្យមានស្តង់ដារគុណភាពឲ្យខ្ពស់ផងកុំឲ្យមានការលួចបន្លំស៊ីកម្រាស់ខ្សាច់ដល់គុណភាពខ្សាច់អញ្ចឹងបាទហើយជាតាមការសាងសង់ស្ពាននេះបាទជាអ្នកឡាយដែលបាក់នេះគឺវានៅចាំអាផ្លូវទឹកខោមកដល់ជ្រេះបើសិនជាអាចដើម្បីឲ្យទប់ទឹកកុំឲ្យមានការបាក់តទៅទៀតនេះគឺធ្វើយ៉ាងណាធ្វើឲ្យស្ពាននេះឲ្យវែងជាងនេះបន្តិចហើយធ្វើស្ពាននេះយ៉ាងហោចណាស់ក៏បានពីរស្ពានដែរដើម្បីឲ្យទឹកនោះដែលវាបុកខ្លាំងមកវាមានអាចទឹកទៅឡាយហូរច្រោះឡាយបាក់ស្ពានតទៅទៀតបាទបាទលោកវិសិទ្ធស្ពាននេះដូចមើលទៅថ្មីឯងប្រហែលជាកសាងតាំងពីឆ្នាំណាមកបាទសូមស្ពាននេះគឺទើបតែសាងសង់ហើយមិនទាន់រួចរាល់ជាស្ថាបពរទេបាទគឺសាងសង់ហើយមិនទាន់ដាក់ឲ្យប្រើប្រាស់ជាផ្លូវការទេគឺព្រោះសាងសង់នៅចុងនៅក្នុងឆ្នាំ2014ហើយ2015នេះមិនទាន់រួចរាល់ផងប៉ុន្តែត្រូវទឹកចំនួនឡើងមកក៏ហូរច្រោះបុកបាក់ទៅវិញតាមតោះបាទស្វាបាទគេហេតុធ្វើឲ្យមានការខូចខាតឬក៏ខាតបង់ថាវិការជាតិច្រើនសម្បើមណាបាទអរគុណច្រើនលោកពិសិដ្ឋបាទសូមអរគុណសូមជម្រាបលាបាទបាទជម្រាបលាលោកឥឡូវនេះខ្ញុំបាទសូមប្រគល់ភារៈទៅលោកបត្រាវិញឆ្លោយឆ្លងជាមួយភ្នាក់ងារជាបន្តបាទសូមសូមអរគុណលោកសុខៈសូមជួបទូរស័ព្ទទៅភ្នាក់ងារប្រចាំការនៅក្នុងខេត្តបន្ទាយមានជ័យក្រុងប៉ោយប៉ែតលោកប៊ុនធនជម្រាបសួរលោកប៊ុនធនបាទជម្រាបសួរលោកបត្រាលោកសុខៈបាទបាទជម្រាបសួរលោកប៊ុនធនអាកាសធាតុនៅឯប៉ោយប៉ែតឯនោះវិញយ៉ាងណាដែរទៅលោកបាទវេលាព្រឹកនេះបាទវេលាព្រឹកនេះអាកាសធាតុស្រឡះហើយក្តៅតែម្ដងលោកបាទបាទហើយដល់ឡែករឿងរ៉ាវព្រឹកហ្នឹងមានអីជម្រាបជូនដល់សាធារណជនលោកបានជ្រាបបាទព្រឹកនេះខ្ញុំបានមានសេចក្តីរាយការណ៍មួយពាក់ព័ន្ធទៅនឹងពលករខ្មែរចំណាក់ស្រុកដែលខុសច្បាប់នៅតែបន្តធ្វើសកម្មភាពចូលទៅប្រទេសគេមួយខ្សែរាប់រយនាក់ប្រដែនលោកបាទតាមសម្រុកតាមច្រករបៀងធំធំឬក៏តាមច្រកគេហៅថាតូចតូចតាមលក្ខណៈអត់អូនច្រកតំបន់បាទបាទហើយពលករទាំងនេះគឺចំណាក់ស្រុកតាមច្រករបៀងតែខុសច្បាប់នៅស្រុកម្លៃឬស្រុកអូជ្រៅដែលទុកព្រងទៅដោយលិខិតការពីព្រំដែននឹងយោធាបាត់ទៅនឹង
ពីពលកកខ្លះបានជាដឹងថាពួកនេះចូលទៅតាមរយៈខ្យល់តែម្ដងលោកបាទតែវាខ្យល់ដំចូលទៅតាមខ្យល់រៀងតែខុសច្បាប់ហើយពលកកទាំងអស់នេះជួនងាយនឹងរងគ្រោះដោយយថាហេតុណាមួយនៅក្នុងស្រុកទេដោយសារតែពួកគាត់ចំណាក្រុកដោយគ្មានច្បាប់ទម្លាប់ត្រឹមត្រូវបញ្ហាលោកមិនធនសុំសុំកាត់លោកតិចទៅទិដ្ឋភាពដែលបង្ហាញជូននៅលើកញ្ចក់ទូរទស្សន៍ថាតើថាត់នៅក្នុងតំបន់ណាលោកមិនធនបាទនៅក្នុងខេត្តបន្ទាយមានជ័យក្រុងប៉
ខេត្តបន្ទាយមានជ័យលោកបាទដែលលោកប្រុសលោកមានច្បាប់ដែលគ្រប់គ្រងដោយពលិការទីពំដែនគោកលោកបាទនេះតាមគិតរបស់ពួកគាត់ខ្លះពួកគាត់ពេលត្រឡប់មកវិញខ្លះពួកគាត់ក៏កំពុងតែចូលទៅក្នុងប្រទេសរបស់គេនៅខុសច្បាប់ហើយពួកនេះគឺតាមពុជនមកតាមបណ្ដាខេត្តនានាមកកាន់ព្រំដែនតែម្ដងបាទពាក់ព័ន្ធបញ្ហាពលករចំណាក់ចូលរបស់ច្បាប់នេះកន្លងមកក៏នាយឧត្តមតនីជេងសមិទ្ធលោកក៏បានការលើកដល់កងកម្លាំងការពារព្រំដែនគោកពលិការពារព្រំដែនគោកថាឲ្យទប់ស្កាត់ដល់ពលករចំណាក់ចូលរបស់ច្បាប់មួយពីរទប់ស្កាត់រាល់ទំនិញកិច្ចពន្ធប៉ុន្តែសកម្មភាពទាំងអស់នេះមិនស្ទាន់បានគ្រប់នៅបទបញ្ជារបស់អែតមីរបស់ហើយមួយទៀតច្រកនៅអូបេជាន់គ្រប់គ្រងបដយុធាក៏កំពុងតែមានសកម្មភាពដូចគ្នាដដែលពាក់ព័ន្ធនឹងពលករចំណាក់ស្រុកខុសច្បាប់ទាំងអស់នេះលោកបាទបាទអរគុណលោកប៊ុនថនរាយការណ៍ពីក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យបាទអរគុណជម្រាបលាលោកទី2បាទជម្រាបលាលោកប៊ុនថន